snow មកអត់ទៀតហើយទៅប្រហែលថ្ងៃមុនហ្នឹងមកម្ដងហើយឥឡូវមកទៀតហើយលើកនេះឮថាប្រហែលជា20-30 សង់ទីម៉ែត្រមិនធម្មតាទេខែមិនិនាហ្នឹងថ្ងៃទីប្រហែលទី5ហើយហ្នឹងមកហើយហ្មងយប់ហ្នឹងហ្មងអស់ហ្មងស្អែកហ្នឹងដឹងជាយ៉ាងម៉េចទេហើយបើតាមធ្វើការស្អែកហ្នឹងយើងយ៉ាំតិចហើយធ្លាក់ឡើងសស្គុះហើយតិចបងប្អូននៅកាណាដានៅមីនីសូតានៅChicago អីគេថាប៉ុណ្្នឹងអីមិនខ្លាំងដល់គេប៉ុន្តែនៅរដ្ឋធានី Washington ហ្នឹងធម្មតាវាមិនដែលច្រើនអញ្ចឹងបានវានាំមកមានការបិទសាលារៀនរដ្ឋាភិបាលថ្ងៃនេះក៏បិទទ្វារគឺមិនមែនដោយសារវាថាច្រើនតិចទេគឺថាមិនទៅធ្លាប់មានព្រឹត្តិការណ៍ធ្លាក់ទឹកកកធ្លាក់ព្រិលច្រើនបែបនេះមកលើសស្គុះហើយផ្លូវស្ងាត់ជាអត់មានមនុស្សដើរអត់មានអ្នកបើកឡានអីទេព្រោះការិយាល័យរដ្ឋាភិបាលបិទអស់ហើយស្អែកហ្នឹងប្រហែលជាគេមិនទាន់ដឹងយ៉ាងម៉េចទេបើសាលារៀនវិញហ្នឹងគឺច្បាស់ជាបិទទៀតហើយព្រោះអីបើទឹកកកវាមិនទាន់មានឱកាសលាយផងហ្នឹងផ្លូវនៅសស្គុះអញ្ចឹងហើយក្មេងៗទៅរៀនគ្នាខ្លាចល្អិលដួលខ្លាចអីចឹងណាប៉ុន្តែ VOA នៅតែបើកគឺថា365ថ្ងៃជារៀងរាល់ថ្ងៃបាទឡើយហើយប្រិយមិត្តអ្នកស្ដាប់ VOA មិនបាច់បារម្ភទេព្រោះ VOA ជួសជាព្រៀងផ្គប់ព្យុះមិនក៏នៅតែបើករាល់ថ្ងៃចឹងបាទអញ្ចឹងសូមអរគុណណា